ស័កមាន4មានរាជស័កឧត្តមស័កនិងបុរាណស័កនិងភពស័កបើចឹងមេបាយើងខ្ញុំអ្នកស្រុកស្រែចំការលេងភ្លេងការធម្មតាខ្ញុំបាទជ្រើសរើសយកបុរាណស័កតែម្ដងសូមមហាជ្រាប បាទសាធុសាធុអរប្រគុណណាស់ទេណាលោកមេបាលោកកាត់ទៅតាមបុរាណស័កចឹងលោកកាត់ដោយសម្ងាត់ឬក៏យ៉ាងណាប្រគុណសូមទានលោកជ្រាបសូមទានលោកមានប្រសាសន៍ទេណា កាត់ដោយធុងបាសទៀតប្រុស កាត់ដាក់ធុងបាសអត់មានភ្លេងទេទេណា នេះមាន បាទ បាទមិនកាត់ ចឹងកាត់ទៅតាមបុរាណស័កកាត់ជាមាសវាសជាប្រាក់តម្លៃប្រមាណប្រគុណ កាត់តាមបុរាណស័កមាន19តម្លឹង12ថ្លឹង4បាតប្រាក់ក្រាប្រាសាទប្រគុណមកគំដើមដៃផ្លែឈើ36មុខសូមមហាជ្រាប ឲ្យខឹងឲ្យខំអត់ខន្តីអំណត់កូនគុំនិយាយលុះដល់បាត់ខឹងចាំកូនដោះស្រាយសាកសួរនិយាយនោះមិនជាអ្វីរកស៊ីធ្វើការកំដៅសាវ៉ាចោលការនៅដៃជាអត់អំពើបិទឈើឫស្សីត្បាញជាល្អីកជើទាំងឡាយកុំនៅស្ងៀមស្ងាត់ឲ្យចេះខ្មាស់មាត់ស្រីស្រីមើលងាយមានថ្មីមានចាស់ប្រើប្រាស់ចិត្តឆ្ងាយកំដៅនិយាយប្រោកប្រាជ្ញឥតការអេកូក្របីវិញខ្សែដាក់ថ្មីខំថែទាំវាកុំដាក់ខ្សែដែកវាបន្តិចបណ្ដាសាមើលថែទាំវាត្បិតសัตว์មានគុណកូនណាកូនអត់បានស្ដាប់ទេនឹងឲ្យសាធុអរគុណទេណាលោកមេបាលោកបានធ្វើពិធីជុំពិលារួចចប់សពគ្រប់ហើយចឹងជ័យអង្គថ្ងៃនេះលោកមេបាបានធ្វើពិធីជុំពិលាកិច្ចមង្គលអាពាហ៍ពិពាហ៍កូនស្រីចប់ប៉ុណ្នេះមែនអង្គ មែន បើមែនមានអ្វីជាបន្តសាធុសាធុអរព្រះគុណណាស់ខ្ញុំបាទសូមសួរទៅលោកមេបាទៀតហើយទៀតណាជង្គង់ខ្ញុំបត់ដៃខ្ញុំប្រណម្យទុកជាឧត្តមដាក់ត្រឹមចង្ការមានទាំង10ទឹកក្រូច10ស្រាដាក់លើជើងពៀនពាញ់ពីរសឹងមានទៀនមួយគោមលូស្លាលើកហាត់ប្រណិប័តដល់លោកមេបាទៅតម្រង់ជើងការរបស់លោកមេបាបន្តបន្ទាប់ភ្ជាប់អំពីពិធីក្រុងពិលីពិធីជុំពិលានេះរួចចប់សពគ្រប់កាលណាទៅលោកមេបាធ្វើអ្វីជាបន្តប្រគុណសូមទានលោកជ្រាបសូមទានលោកមានប្រសាសន៍ទៀតណា អរគុណសាធុដល់លោកនៅផ្លូវចំហាទៀតប្រុសឥឡូវលោកមេបាបានពិសាបាទជែកទុំនំផ្អែមចំណីអស់ហើយឥឡូវអាត្រៀតយប់ស្ងាត់សัตว์ចូលត្រដេកសេកចូលត្រនំអាត្រៀតចាស់ទុំត្រូវជុំទាវកាត់ខាន់ស្លានៃកូនប្រុសកូនស្រីតែម្ដងសូមមហាជ្រាប បាទសាធុសាធុអរព្រះគុណណាស់ទេណាលោកមេបាលោកឆ្លាតលោកយល់លោកដឹងអំពីទំនៀមច្បាប់លំដាប់ស្រុករបស់លោកមេបាសัตว์ចូលទៅនេកសេកចូលទៅនំលោកមេបាតូចធំឡើងលើកម្រាព្រះព្រំដើម្បីរៀបចំពិធីកាត់ខណ្ឌស្លារីឯខណ្ឌមាន5ទេណារីឯស័កវា4មានរាជស័កឧត្តមស័កនិងបុរាណស័កតលោកកាត់យកស័កណាប្រគុណសូមទានលោកជ្រាបសូមទានលោកមានប្រសាសន៍ទេណា អរព្រះគុណដល់លោកនៅផ្លូវចំហាស័កមាន4មានរាជស័កឧត្តមស័កនិងបុរាណស័កនិងភពស័កបើចឹងមេបាយើងខ្ញុំអ្នកស្រុកស្រែចំការលេងភ្លេងការធម្មតាខ្ញុំបាទជ្រើសរើសយកបុរាណស័កតែម្ដងសូមមហាជ្រាប បាទសាធុសាធុអរព្រះគុណណាស់ទេណាលោកមេបាលោកកាត់ទៅតាមបុរាណស័កចឹងលោកកាត់ដោយសម្ងាត់ឬក៏យ៉ាងណាប្រគុណសូមទានលោកជ្រាបសូមទានលោកមានប្រសាសន៍ទេណា កាត់ដោយធុងបាសទៀតប្រុស កាត់ដាក់ធុងបាសអត់មានភ្លេងទេទេណា នេះមាន បាទ បាទមិនកាត់ ចឹងកាត់ទៅតាមបុរាណស័កកាត់ជាមាសវាសជាប្រាក់តម្លៃប្រមាណប្រគុណ កាត់តាមបុរាណស័កមាន19តម្លឹង12ថ្លឹង4បាតប្រាក់ក្រាប្រាសាទប្រគុណមកគំដើមដៃផ្លែឈើ36មុខសូមមហាជ្រាប បាទសាធុសាធុអរព្រះគុណណាស់ទេណាលោកមេបាលោកឆ្លាតលោកយល់លោកដឹងអំពីទំនៀមច្បាប់លំដាប់ស្រុករបស់លោកកាត់ទៅតាមបុរាណស័ក19តម្លឹង10ស្លឹង2បាតប្រាក់ត្រាប្រាសាទផ្លែឈើ36មុខព្រមទាំងអ្នកច្រៀងពីរអ្នកលោកបណ្ឌិតសុកនាងសេរីសុស្ដីតំណាងនៅក្នុងកិច្ចកម្មវិធីមង្គលបើចឹងសូមលោកមេបារៀបលោកមេបាច្រៀងខ្លួនឯងហ៎បាទអូមិនងាយទេប្រពៃថ្លៃថ្លាណាស់ទេណាខ្ញុំដើរការគេចង់10ឆ្នាំហ่ะដែលឃើញលោកមេបាណាច្រៀងបំពេកូនដោយខ្លួនឯងទេទៀតបាទទៅថ្ងៃនេះទេរោងនេះមួយហើយបាទបាទសក្ខីភាពណាស់ល្អណាស់ប្រពៃណាស់ទេណាធម្មតាម្ដាយនឹងហើយលោកពពោះនៅក្នុងផ្ទៃតាំងពីកូនចុះបដិសន្ធិអំពេសិនៅក្នុងផ្ទៃព្រះមេដា9ខែ10ថ្ងៃនៅក្នុងនឹងលោក ពពោះនឹងលំបាកហិនហោចហិនទ្របអស់របស់ប្រពន្ធណារហូតដល់កូនប្រសូតចេញមករហូតដល់ពេញវ័យវឌ្ឍនាលការរៀបមង្គលអាពាហ៍ពិពាហ៍កាលណាហើយលោកឥឡូវហ្នឹងលោកមិនទាន់អស់ចិត្តលោកចង់បំពេទៀតបើចឹងសូមគោរពអញ្ជើញលោកមេបាតាមការគួរទាន បាទសាធុអរគុណដល់លោកនៅផ្លូវចំហាបើនិយាយពីចំនួនដើមមកម្ដាយឪពុកខាងកូនកន្លោះអរកូនកំមុំអ្នកកាត់កាន់ស្លាឥឡូវលោកអត់ចេះលេងភ្លេងការចេះហើយលោកមេបាខាងកូនកន្លោះចេះលេងភ្លេងចេះច្រៀងកាត់កាន់ស្លាបើចឹងខ្ញុំបាទអ្នកភ្លេងបាទជាមេបាផងអ្នកភ្លេងផងច្រៀងកាត់កាន់ស្លាឲ្យកូនស្ដាប់បើចឹងកាត់រួមទេអត់កាត់រាយអីទេបាទកបាក់អង្គុយអង្គុយយូរពេកបាទហើយពេលចុងក្រោយបន្តិចប៉ុនថ្ងៃនេះចំណេញ20000ដែរទៀតណា